កើតធម្មជាតិបង្កើតដោយសាសនាដៃខ្មែរដែរបាទការមានការវិនិយោគហើយសំឡេងបាញ់ទឹកធម្មជាតិសំឡេងចាប់ធម្មជាតិសំឡេងខ្យល់ធម្មជាតិសំឡេងយន្តហោះធម្មជាតិបាទថតឲ្យ fan fan មើលណាឲ្យស្រស់ស្រាយកាត់ stress អត់មានភ្លេងបញ្ចូលទេគឺធម្មជាតិទាំងអស់តែអាចឮសំឡេងសត្វយំបាទកលួចជីបជីបដើម្បីឲ្យអ្នកទាំងអស់គ្នាគិតវិជ្ជមានបាទគិតវិជ្ជមានគិតល្អល្អបាទគិតពីសុខភាពផ្លូវចិត្តផ្លូវកាយផ្លូវភេទបាទផ្លូវអារម្មណ៍អីទាំងអស់ហ្នឹងគឺសំខាន់ណាស់សម្រាប់ជីវរដ្ឋទាំងអស់គ្នាបាទយើងអស់គ្នាហើយខ្ញុំសូមលើកទឹកចិត្តថាថែសុខភាពជាចម្បងបាទអឺសុខភាពជាចម្បងគេថាសុខភាពល្អយើងអាចធ្វើអីបានគ្រប់យ៉ាងបាទសុខភាពល្អគឺយើងអាចធ្វើបានគ្រប់យ៉ាងបាទនេះគឺទេសភាពស្អាតស្អាតនៅបាទរាជធានីភ្នំពេញយើងហ្នឹងថតឲ្យអ្នកនរគ្នាបានមើលហើយយើងបាទគិតវិជ្ជមានគិតអ្វីដែលល្អធ្វើបុណ្យធ្វើទានបាទដល់ពេលដែលយើងនឹងធ្វើអ្វីដែលល្អទង្វើល្អបាទដាក់ដាក់អ្នកដទៃដាក់សង្គមជាតិដាក់ប្រទេសជាតិយើងគឺយើងនឹងមានក្តីស្ងប់ក្តីសុខអឺនៅក្នុងផ្លូវអារម្មណ៍របស់យើងផងដែរអញ្ចឹងសូមទស្សនាទេសភាពដ៏ស្រស់ត្រង់ហើយសូមសុខភាពផ្លូវចិត្តផ្លូវអារម្មណ៍អស់អ្នកនរគ្នារីករាយសប្បាយចិត្តកាត់ stress បានមួយចំនួនច្រើនបាទមិនមែនតែវីដេអូនេះគឺជួយផ្លូវអារម្មណ៍បានទាំងស្រុងទេបាទគឺវាគួបផ្សំនឹងសុខភាពអ្នកនរគ្នាការរស់នៅក៏មកបការតំ